លិខិតញ្ញាជេទីមេត្រីដោយអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនអាយដាមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់បានដឹកនាំកិច្ចប្រជុំអន្តរក្រសួងនៅជော့ពិនិត្យទីតាំងដីដំបន់3ដែលត្រូវបានទន្ទ្រាននៅក្នុងដែនព្រៃលិចទឹកនៃដំបន់បឹងទលេសាបក្នុងភូមិសាសខាត់ពូសា យើងតាមអនុក្រឹត្យលេខ197អ.នក្របកកចុះថ្ងៃទី29ខែសីហាឆ្នាំ2011ក្នុងភូមិសាសខេតពូសាត់ដែនព្រៃលិចទឹកហៅថាតំបន់3ក្របដិន10លឺផ្ទៃដីទំហំ94042ហិកតាស្ថិតក្នុងស្រុកបាកានស្រុកកណ្ដៀងនិងស្រុកក្រគរមានចំណុចនីយមការចំនួន76ចំណុចហើយបានបោះបង្គោលបាន50បង្គោល បាទតាមរបាយការណ៍ស្រាវជ្រាវបកធម្មពីក្រមការងារអន្តរក្រសួងបានរកឃើញការតន្ទ្រានដីរត់ក្នុងតំបន់3ក្នុងខេត្តពោធិ៍សាត់មានចំនួន67ទីតាំងស្ថិតក្នុងស្រុកទាំង3ដោយដីអាស្រ័យផលមុនឆ្នាំ2012មានទំហំ2641.48ហិកតានិងក្រោយឆ្នាំ2012មានទំហំចំនួន1792.59ហិកតា កិច្ចប្រជុំស្តីពីការទន្ទ្រានក្នុងដែនព្រៃលិចទឹកនៅตำบลបឹងទលេសាបក្នុងភូមិសាខាខេត្តពោធិ៍សាត់ត្រូវបានរៀបចំធ្វើឡើងក្នុងសាលប្រជុំសាឡាខេត្តពោធិ៍សាត់ដែលមានការចូលរួមពីអាយដាមសុីសាមប្រធានក្រមការងាររដ្ឋធម្មបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់អាយដាមលឹមគៀនហៅ រដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមឯកឧត្តមវៃសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មឯកឧត្តមសាយសម្អារដ្ឋមន្ត្រីក្រសួងបរិធានឯកឧត្តមសៅសុខាមេបញ្ជាការកងរិវុតហាត់លើផ្ទៃប្រទេសឯកឧត្តមជីវតៃអភិបាលខេត្តពោធិ៍សាត់រួមនឹងអង្គភិបមន្ត្រីជំនាញពាក់ព័ន្ធជាច្រើនទៀតបន្ទាប់ពីការប្រជុំពិភិសាប្រមូលតេណ័យនិង អស់រយៈពេលជាច្រើនម៉ោងរួចមកអង្គប្រជុំក៏បានឯកភាពគ្នាចេញនូវវិធីនានាជាចំនួន7ចំណុចដើម្បីស្នើធ្វើការស្ដារឡើងវិញនិងការទប់ស្កាត់ការទន្ទ្រានដីព្រៃលិចទឹកនៅក្នុងភូមិសាស្រ្តខេត្តពោធិ៍សាត់មានដូចជាទី1ជូនរដ្ឋបាលខេត្តពោធិ៍សាត់ចេញលិខិតណែនាំដល់អាជ្ញាធរស្រុកឃុំបញ្ឈប់ការវិនិច្ឆ័យ ដែលលិខិតសមកັນកັບដៃនិងលិខិតផ្ទេសិតកັນកັບដៃក្នុងដែនព្រៃលិចទឹកព្រមទាំងចេញលិខិតបដិសាយលឺរាល់លិខិតដែលបានចេញរួចពីពេលមុនទី2ជូនរដ្ឋបាលខេត្តចាត់វិធានការបញ្ឈប់ការចូលតន្ទ្រានដៃដែនព្រៃលិចទឹកបន្តទៀតធ្វើអត្ត សញ្ញានអ្នកដាល់បានចូលទន្ទ្រានដើម្បីធ្វើការដកហូតដីនិងចាត់វិធានការតាមផ្លេចច្បាប់ដោយត្រូវកសាងអង្ខេតនិងដាក់បង្ដឹងអញ្ញាទៅតុលាការទី3ទន្ទឹមនិងវិធានការផ្លេចច្បាប់ជួនលមឺត្រូវដាំដើមឈើឡើងវិញលឺផ្ទៃដីដែលបានទន្ទ្រាន4កងរិវុតហាត់លឺផ្ទៃប្រទេសបានចាត់កម្លាំងចុះលបាតតាមគូដីដើម្បីទប់ស្កាត់ការទន្ទ្រានដីព្រៃលិចទឹកនិងអនុវត្តវិធានការច្បាប់ទី5 ជូនក្រសួងធនធានទឹកដល់តុលាការយុត្តិធម៌ទទួលបន្ទុកដាំបង្គោលព្រំដែនលិចទឹកដែលខ្វះនឹងដែលបានដួលរលំនិងដាក់ពាក្យស្នើសុំបញ្ជីដីរដ្ឋនៅដីព្រៃលិចទឹកនៅតំបន់ទលេសាបទី6ចំពោះប្រជាពលរដ្ឋដែលបានដាំដំណាំពិសេសដំណាំស្រូវទុកពេលឲ្យប្រមូលផលរួចស្នើឲ្យធ្វើលិខិតទទួលកំហុសនិងប្រគល់ដីព្រៃលិចទឹកជូនរដ្ឋវិញនិងទី7ការដាំដើមឈើឡើងវិញផ្ដាល់អតិភិបលើការដាំដើមឬស្រ َيْ ប្រពៃណីគ្មានបានឡា